លោកសេនីងកញ្ញាដែលកំពុងស្ដាប់តាមរយៈគេហទំព័ររបស់វត្តឈប់យោផងដែរលោកសេនីងកញ្ញានៅក្នុងដំណើរការកម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងនាល្ងាចថ្ងៃទី 30 ខែមករានេះគឺមានវត្តមាននាងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយហើយមុននឹងជម្រាបជូនព័ត៌មានពុស្ដាតទៅតនេះខ្ញុំសូមជូនចំណងជើងព័ត៌មានជាមុនសិន លោកហ៊ុនសែនចូលប្រជុំសភាដើម្បីរំលាយតំណែងប្រធានមតិភេតិចនៅថ្ងៃស្អែកយុវជននិងស្ត្រីជាបេក្ខជនអតិភិបឈោះឈ្មោះមេឃុំរបស់គណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិលោកហូវ៉ាន់ចង់ហៅលោកទៀបបាញ់បំភ្លឺរឿងអ្នកវាយតំណាងរាស្ត្របានថ្ងៃមួយលោកសខេងវិញគឺបញ្ជាឲ្យរកមេខ្លោងបាត់ល្មើសនេសាទប្រព័ន្ធចុះបញ្ជីជាងជំនាញនឹងផ្ដល់បាញ់បើកបរត្រូវដាក់ឲ្យប្រើប្រាស់ចាប់ពីថ្ងៃនេះតទៅចំណែកឯ
ដែលបានបង្ខំឲ្យប្រជាជនខ្មែរត្រូវខ្មាំងកំភ្លើងបាញ់សម្លាប់ព័ត៌មានរហ័សច្បាស់លាស់មានលក្ខណៈវត្ថុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិ លោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានឹងអញ្ជើញចូលរួមកិច្ចប្រជុំសភាពេញអង្គនៅថ្ងៃអង្គារទី31ខែមករាស្អែកនេះជាកិច្ចប្រជុំរៀបចំឡើងដើម្បីពិភាក្សាអំពីការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងប្រការ43ថ្មីៗប្រការ43ថ្មីៗនេះគឺចែងអំពីការងាររបស់ប្រធានក្រុមមតិភេតិចនិងភិជ្ជរានៅក្នុងរដ្ឋសភាប្រធានក្រុមមតិភេតិចនៅក្នុងរដ្ឋសភាគឺលោកកឹមសុខានិងមតិភិជ្ជរានគឺលោកសខេង កិច្ចប្រជុំពិភាក្សាដើម្បីរំលាយដំណែងប្រធានក្រុមមតិភេតិចនិងភិជ្ជរានេះត្រូវបានកំណត់នៅក្នុងកិច្ចប្រជុំពិនិត្យសំណើសុំធ្វើវិសោធនកម្មប្រការ43ថ្មីៗរបស់តំណាងរាជគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី21ខែមករាការឈានដល់មានការរៀបចំកិច្ចប្រជុំដើម្បីរំលាយដំណែងនេះចោលដោយសារលោកហ៊ុនសែនបានចាត់ប្រកាន់គណៈបកសង្គ្រោះជាតិថាបានប្រើប្រាស់បទបញ្ជាផ្ទៃក្នុងប្រការ43ថ្មីៗនេះដើម្បីពន្ពងចរចាដោះលែងអ្នក ទោះដែលបំពេញដល់អំណាចតុលាការលោកស្រីនាងកញ្ញាខណៈដែលរដ្ឋសភាបានកិច្ចប្រជុំពេញអង្គដើម្បីពិភាក្សាធ្វើសកម្មភាពបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាស 43ថ្មីៗនេះលោកសុនឆៃដែលជាអភិបាលក្រមសមាជិកសភាគណៈបកសង្គ្រោះជាតិក៏នឹងធ្វើសន្និសីទសារព័ត៌មានស្ដីពីគោលជំហររបស់អ្នកតំណាងរាជគណៈបកសង្គ្រោះជាតិលើការធ្វើសកម្មភាពរបស់ក្រមសមាជិកសភាគណៈបកសង្គ្រោះជាតិនៅវេលាម៉ោង 9ព្រឹកស្អែក នៅទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិព័ត៌មានពិតឥតលំអៀងវិទ្យុ VAYO FM ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2015ពីខាងមុខនេះស្របជាមួយគ្នានេះគឺមានគណៈបកនយោបាយភាគច្រើនកំពុងតែសម្រុករៀបចំបេក្ខជនមេឃុំរបស់ខ្លួនដើម្បីត្រៀមឈរឈ្មោះក្នុងការបោះឆ្នោតឃុំសង្កាត់គណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាខ្លួននឹងបញ្ចប់ការរៀបចំបេក្ខជនមេឃុំនៅចុងខែមករានេះខណៈដែលគណៈបកសង្គ្រោះជាតិរៀបចំបេក្ខជនមេឃុំបានចំនួន93%រយ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប៉ដើម្បីខ្លាយជាមេឃុំលោកស៊ីនឹងកញ្ញានឹងបានជ្រាបព័ត៌មាននេះលម្អិតនៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតដែលរៀបចំជូនដោយគុណសម្បូរបាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុ រដ្ឋអង្គរៈលោកហ៊ុនសែនបីអ្នកដែលបានវាតំណាងរាជគណៈបកសង្គ្រោះជាតិស្ទើរស្លាប់ត្រូវបានដំឡើងឋានៈសំទោសត្រូវបានដំឡើងឋានន្តរៈទៅជាឧត្តមសេនីយ៍ក្រោយពួកគេចេញពីគុកទាំងកំពុងជាប់ពីរដ្ឋនៅឡើយដោយមានមន្ត្រីទៅលោកហូវាន់ស្នើទៅគណៈបកសង្គ្រោះជាតិឲ្យពិភាក្សាហៅលោកទៀបាញ់មកសួរពីករណីនេះនៅរដ្ឋសភាសូមស្ដាប់ខិតសុធី
Look, Hovan, Protein, Kanakamaka, Unkate, Bossom Ad, Nun Prachang, Umper, Pokrolu, Nerat Sapir, Bantlain, Prap, the two video, no Pratangai, T. Sam Subnekaranita, Look, but Jimmy and Ka Sangsai, P. Pipman, Prokroday, Naka, Damlang, Tanan Taratsa, Dalkrom, Unkare, Look, Nuyu, Ratmantre Hunsain, Baynet, that Ban V. Damnang Rister Slap, Bantop, P. Poki, Cheng, P. Cook, Plim Plim, Tangto, Kumpung, Chu, and Lai. Look, Hovan, Ban Flying Tha, Look, Nansna, I'll be Pizza, Umpika, Kahai Rotman Trey, Crossoon, Kapi, Chit, Look, Tip Bang, I'll take Bumplu, no Ross of Pier, Pika, and Nani. Tai Kasam, right, High Room and High Room, Young Nano, Ku Asrailer, Ang Prachum, Naken, Nat Bats and Cruz Chit, Jenet, some right. Look, Hovan, Halok, Junk Dung, Pinet, David T, Naka, Dum Lani, Brunet, Tank Bayrook, No Stroke, Ban Padan Tier Torch, and Puka, Vie, Dum Nari, How I got a Nani, No Manton, Ban, and Chop, and Lauti. នេះជាអ្វីដែលសាធារណជនមានការសង្ស័យខ្ញុំមើលទៅហាក់ដូចជាមានភាពមិនប្រក្រតីដូច្នេះហើយបានជាយើងត្រូវលើកបញ្ហានេះយកមកពិភាក្សាបើសិនជាភាពវាប្រក្រតីវាមានហេតុផលអីត្រូវទៅលើកយកមកពិភាក្សាទេវាគ្រាន់តែឡើងឋានៈនោះអ្នកដែលនៅជួរក្នុងតោជួរអញ្ចឹងថាថ្ងៃនឹងដំឡើងឋានៈទៅពីណាអានឹងក៏យើងពិនិត្យជាដំណាងរៀនការណាមានឃើញ ជាមិនប្រកដីក្នុងឋានៈជាអ្នកត្រួតពិនិត្យការអនុវត្តបរតថៃបានយើងអាចអញ្ជើញរដ្ឋមន្ត្រីទទួលការពិភាក្សាមកសាកសួរមកបំភ្លឺតែខាងខាងអញ្ជើញរដ្ឋមន្ត្រីមកសួរឬមិនមកនេះសម្រាប់ឬអង្គប្រជុំរបស់គណៈអភិបាលឬគណៈអចិន្ត្រៃយ៍របស់បកបំណងហៅរដ្ឋមន្ត្រីក្រសួងការពារជាតិតាក់ទងនឹងបញ្ហានេះគឺជាគណិតផ្ដួចផ្ដើមដោយផ្ទាល់របស់លោកហូវ៉ាន់ក្នុងនាមតំណាងរាស្ត្រដែលមានមន្ទិលលើការអនុវត្តការងាររបស់
ប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងសន្តិសុខជាតិ ហើយតំណាងរាស្ត្រមានសិទ្ធិសួររដ្ឋមន្ត្រីដើម្បីបញ្ជាក់អំពីករណីនេះឲ្យបានច្បាស់ លោកឈុំសុជាតិបានយ៉ាងណានៅឡើយទេសូមបញ្ជាក់ថាក្រុមអង្គរៈរបស់លោកហ៊ុនសែនបីរូបគឺលោកសុតវណ្ណីលោកម៉ៅហឿននិងលោកចៃសរិទ្ធត្រូវបានដំឡើងឋានន្តរៈសាកកាលពីប្រមាណសប្តាហ៍មុនបន្ទាប់ពីពួកគេចេញពីពន្ធនាគារព្រៃសរអ្នកទាំងបីនេះបានវាយតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិពីរូបគឺលោកញយចម្រើននិងលោកគង់សុភានៅមុខវិមានរដ្ឋសភាកាលពីខែតុលាឆ្នាំ2015ហើយត្រូវបានតុលាការកាត់ឲ្យជាប់ទោសបួនឆ្នាំពីបទប
ដែលជាត្រូវបានដំឡើងឋានន្តរៈសក្តិពីវរៈសេនីយ៍ទៅជាឧត្តមសេនីយ៍បែបនេះទៅវិញ មជ្ឈដ្ឋានានាសម្ដែងការហួសចិត្តនិងសង្ស័យថាការដំឡើងឋានន្តរៈសក្តិនេះអាចដោយសារតែគុណសម្បត្តិអ្នកទាំងបីបានវាយតំណាងរាសគណៈបកប្រឆាំងឬយ៉ាងណាបន្ទាប់ពីអង្គការសង្គមស៊ីវិលចំនួន48បានចេញសេចក្តីថ្លែងការណ៍រួមគ្នាឲ្យសាលាឧទ្ធរណ៍បដិសេធផ្ដន្ទាទោសកម្មជនបរិស្ថានបីរូបដោយចោទតុលាការខេត្តកោះកុងថាភស្តុតាងដាក់បន្ទុកមិនត្រឹមត្រូវមន្ត្រីអ្នកនាំពាក្យក្រសួងយុតិធម៌បានប្រាប់ដល់អង្គការសង្គមស
ដោយមានសេចក្តីថ្លែងការណ៍របស់អង្គការសង្គមស៊ីវិលចំនួន 48នឹងត្រូវមានសេចក្តីកម្មជាមុនសិននាយកការឆ្លើយតបនឹងសេចក្តីថ្លែងការណ៍របស់អង្គការសង្គមស៊ីវិលចំនួន 48ដែលបានអំពាវនាវដល់សាលាធិបតីនិស្សិតផ្ដន់ទាទោសកម្មជនបរិស្ថានបីរូបរបស់អង្គការមេដាធម្មជាតិសេចក្តីថ្លែងការណ៍រួមរបស់អង្គការសង្គមស៊ីវិលទាំង 48 ដែលមានកម្រាស់ 6 ទំព័របានអំពាវនាវឲ្យសាលាធិបតីនិស្សិតការផ្ដន់ទាទោសកម្មជនបរិស្ថានបីរូប រួមមានលោកសានម៉ាឡាលោកត្រីសុវិគាលោកសឹមសំណាងដោយពួកគេយល់ថាសេចក្តីសម្រេចរបស់សាលាដំបងខេត្តកោះកុងពុំមានភាពត្រឹមត្រូវតែយ៉ាងណាលោកកឹមសន្តិភាពបានប្រាប់វិទ្យុ ចូលតែគ្មានសេចក្តីកម្មអញ្ចឹងទេចឹងមកថាខ្ញុំមិនទាន់និយាយថាគាត់មានបញ្ហាទេគាត់ថាខ្ញុំសុំស្នើសុំថារកការកម្មមានមួយគោអធិប្បាយជាសាធារណៈនឹងបូកសង្កាចោតប្រកាន់ចែងចូលហ្នឹងគឺថាគាត់ត្រូវតែមានអ្វីដើម្បីការពារខ្លួនក៏នៃ
ដែលកម្មនឹងត្រូវជាមន្ត្រីក្រសួងយុតិធធរូបនេះបញ្ជាក់ថាប្រសិនបើការលើកឡើងដែលចោទប្រកាន់ទៅលើតុលាការខេត្តកោះកុងនេះមិនមានភស្តុតាងត្រឹមត្រូវពួកគេអាចនឹងត្រូវប្រឈមមុខតាមផ្លូវច្បាប់ជាមួយតុលាការ បន្តធាក់ចុះទៀតសូមស្ដាប់អឿនភីរ៉ាអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកគៀតច័ន្ទរិទ្ធបានដកស្រង់ប្រសាសន៍លោកសុខេងវិញម្ដងតាមរបាយការណ៍បង្ក្រាបរយៈពេល1ខែកិច្ចចាប់ពីចុងឆ្នាំ2016រហូតដល់ថ្ងៃទី21/6ខែមករាឆ្នាំ2017កងកម្លាំងអនុវត្តច្បាប់បង្ក្រាបបទល្មើសនេសាទបានប្រមាណ300ម្ភៃប្រាំបីករណីលោកសុខេងនិយាយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកម្ពុជាបានស្នើឲ្យថ្នាក់ដឹកនាំនិងមន្ត្
ដែលមានការបង្ខំឲ្យបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិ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 ងប្រធានសភាជាត
hồ đọt ngay tìm một hệ bà mùi khai mạc ra chân năng bí bỏ đọc phạm phí, còn công lãng án vật chấp bắp, bóng kráp bật lâm hình sát bàn bà mạng bây rối mập hệ bà mạng bây cả ở này, khả nữ còn công lãng bàn bòm phản chó, nâng ra xa tục phó tăng bàn bây rối đọc phạm mùi cả ở này, nâng khuất khuôn trên lâm mơ xam sập phạm phí rút, គុំបញ្ជាក់ថាតាមលទ្ធផលនៃក្រោយកិច្ចប្រជុំនោះដែរគណៈកម្មការបង្ក្រាបបទល្មើសជលផលនិងនៃសាទបានសង្កេតឃើញថាជាទូទៅខេត្តនៅជុំវិញបឹងទន្លេសាបគឺមានបទល្មើសនៃសាទបានកើតឡើងមានជាហូរហែប៉ុន្តែក្រោយពេលបង្ក្រាបមានខេត្តចំនួន2គឺខេត្តកំពង់ឆ្នាំងនិងខេត្តកំពង់ធំមានបទល្មើសនៃសាទប្រឈមខ្លាំងជាងគេ ក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជាបានសម្រេចដាក់ឲ្យប្រើប្រាស់ស្វ័យប្រវត្តិកម្មចុះបញ្ជីយានជំនិះត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះនិងផ្ដល់បានបើកបរយានយន្តចាប់ពីថ្ងៃទី30ខែមករាឆ្នាំ2017នេះតទៅលោករដ្ឋមន្ត្រីសុនចន្ទថុលបានបញ្ជាក់ថាការរៀបចំប្រព័ន្ធនេះឡើងគឺដើម្បីឆ្លើយតបនឹងភាពលំបាករបស់ប្រជាពលរដ្ឋដែលកើតមានកន្លងមកសូមស្ដាប់សេចក្តីរាយការណ៍របស់គឹមចន្ទចៅ ក្រសួងសាធារណការដឹកជញ្ជូននៅព្រឹកថ្ងៃទី30ខែមករានេះបានសម្ពោធបើកឲ្យប្រើប្រាស់ជាផ្លូវការនៅប្រព័ន្ធស្វ័យប្រវត្តិកម្មចុះបញ្ជីយានជំនិះត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះនិងផ្ដល់បានបើកបរយានយន្តការសម្ពោធដោយប្រើប្រាស់នេះក្នុងគោលបំណងដើម្បីសម្រួលដល់ការចុះបញ្ជីយានជំនិះត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះចុះឈ្មោះប្រឡងយកបានបើកបរ នឹងផ្ដល់បានបើកបរតាមរយៈការធ្វើទំនើបកម្មប្រព័ន្ធចុះបញ្ជីដោយកាត់បន្ថយនីតិវិធីរដ្ឋបាលផ្ដល់សេវាងាយស្រួលនិងឆាប់រហ័សព្រមទាំងលុបបំបាត់ការចំណាយក្រៅផ្លូវការប្រកបដោយប្រសិទ្ធភាពតម្លាភាពការជឿជាក់និងទំនុកចិត្តជូនប្រជាពលរដ្ឋដែលកន្លងមកធ្លាប់មានបញ្ហានានាពាក់ព័ន្ធនឹងនីតិវិធីទាំងនេះ ថ្លែងក្នុងពិធីសម្ពោធដែលធ្វើឡើងនៅសន្តិការអង្គការកងទីណងតាល់លោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាការផ្ដល់ជូននៅប្រព័ន្ធសេវាអនឡាញនេះដោយសារកន្លងមកគេសង្កេតឃើញមានការផ្ដល់សេវាយឺតយ៉ាវធ្វើឲ្យប្រជាពលរដ្ឋមិនសប្បាយចិត្តនិងមានការបង់សេវាក្រៅផ្លូវការមួយចំនួនផ្សេងទៀតតែយ៉ាងណាប្រព័ន្ធប្រតិបត្តិការបែបទំនើបនេះនឹងជួយសម្រួលប្រជាពលរដ្ឋចំណេញពេលវេលា นึ่งกัดบรรทอยการจำนายมวยจำนวนไปยืนจับมวยนี่แต่ยืมมาเรียนจับมาให้ยืนตอบชั่วตอบชั่วประกวนยืนเป็นทางรูปประตูลาทางรูปล้านให้ทางรูปเป็นชื่อแนะนำมายืนอาจต้องสิบวันนี้ตอนปีนี้ต้องบังสมควรยืนจุดนี้พอก็เลยยืมลาประตูมองไปเจอเดือนนี้มันไม่ไอ้นาฬิกาจับรอบคาย รอบไทยรอบคายตอนเดือนที่ปากเล็กหรือที่เจ้าติงเล็กที่แท้ต่อ
ຕົນໄມ້ເວຍໃນຂອງສະຫຼາມຂອງສົມຈໍາລຽບຖ້າປະປ້ອນປະຕິບັດການຕາມອອນລາຍນີ້ຖືເກີ່ລົມເປັງຖ້ານຶງມັນມີການຄ້າຍມັນລ້ອມໃສ່ໆບານລາຍຕົວຢ່າງໂດຍຈະການຄ້າຍມັນລ້ອມບັນບັກບໍໄດ້ທະຫຼອບກາດມີກໍລົງເມືອກໍຖືລຸກບໍາບັດຜອງໄດ້ໂດຍສາປະປ້ອນໃໝ່ນີ້ມີການປ້າປາປະປ້ອນ QR កោះរហូតមកដល់ពេលនេះគឺមានរយៈពេល2ឆ្នាំហើយចាប់ពីថ្ងៃបើកកថាខាងសង់កំណត់ផ្លូវជាតិលេខ1ដែលមានប្រវែង4គីឡូម៉ែត្រចាប់ពីគល់ស្ពានព្រះមនីវង្សដល់ព្រំប្រទល់ខេត្តកណ្ដាលអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនអះអាងថាក្រសួងនឹងបញ្ចប់តាមផែនការគម្រោងនៅក្នុងខែមីនាពោលគឺមុនចូលឆ្នាំខ្មែរខាងមុខខណៈដែលបច្ចុប្បន្នសម្រេចបានជាង80%សូមស្ដាប់ថយធារ៉ាផ្លូវជាតិលេខ1ដែលសាងសង់នៅ
ក្នុងពេញបើការដ្ឋានសាងសង់ចាប់ពីចុងឆ្នាំ2014មកម្លេះក៏ប៉ុន្តែរហូតមកដល់ពេលនេះការសាងសង់នៅសល់20%ទៀតទើបរួចរាល់មូលហេតុមិនទាន់រួចរាល់នេះត្រូវបានអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនពន្យល់ថាដោយសារមានការកកស្ទះចរាចរណ៍ដែលតម្រូវឲ្យក្រសួងធ្វើការសាងសង់ផងនិងបញ្ជាចរាចរណ៍ផង លោកវ៉ាសឹមសូរិយាអ្នកនាំពាក្យក្រសួងសាធារណការបានប្រាប់វិទ្យុវិយោថារហូតមកដល់ពេលនេះក្រសួងសម្រេចបានជាង 80% ហើយលោកបញ្ជាក់ថាបញ្ហាប្រឈមដែលត្រូវដោះស្រាយនោះគឺការដោះស្រាយផលប៉ះពាល់ក៏ប៉ុន្តែលោកមិនបានបញ្ជាក់ថាមកដល់ពេលនេះផលប៉ះពាល់ទាំងនោះត្រូវបានក្រសួងដោះស្រាយរួចរាល់នៅឡើយទេ បាទធម្មតានៅក្នុងគម្រោងយើងអាចនិយាយថាយូរតែបើយើងកំណត់រយៈពេលវាសម្រាប់សាងហើយនៅក្នុងតំបន់ដែលមានតំបន់ទីជិតជិតអញ្ចឹងយើងកំណត់រយៈពេលវែងតែហើយទៅលូនឹងអញ្ចឹងដែរប៉ុន្តែអ្វីដែលគេពាក់ព័ន្ធគឺការដោះស្រាយផលប៉ះពាល់ទាំងនេះណាហើយខាងក្រុមហ៊ុនមកកាគាត់ខំប្រឹងប្រែងក្រសួងខំប្រឹងប្រែងគណៈកម្មការគណៈកម្មការដោះដែរបាទអញ្ចឹង គឺធ្វើឲ្យការងារហ្នឹងអាចជៀសចាយតែបញ្ហាធំគឺបញ្ហាចរាចរណ៍ព្រោះយើងធ្វើបដាយើងពិសេសចរាចរណ៍បដាទោះជាយ៉ាងនេះក្តីអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនរូបនេះបានសង្កត់ធ្ងន់ថាក្រសួងនឹងសម្រេចបានតាមការគ្រោងទុកគឺរួចរាល់នៅមុនអំឡុងខែមិនិនាខាងមុខមុនពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរសូមបញ្ជាក់ថាកំណត់ផ្លូវជាតិលេខ 1ដែលនៅសល់ 4 គីឡូម៉ែត្រនេះជាចំនួនអត់សំណងរបស់រដ្ឋាភិបាលជប៉ុនក្នុងទឹកប្រាក់សាងសង់ចំនួន 8 លានដុល្លារនិង 12 លានដុល្លារទៀតសម្រាប់សំណងផលប៉ះពាល់យ៉ាងណាក៏ដោយរយៈពេលសាងសង់ផ្លូវចម្ងាយ 4 គីឡូម៉ែត្រដែលប្រើពេលដល់ទៅជាង 2 ឆ្នាំនេះបានធ្វើឲ្យមានការរិះគន់ផងដែរពីប្រជាពលរដ្ឋព្រោះតែចំណាយរយៈពេលយូរពេកក្នុងការសាងសង់ ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ អ្នកច្បាប់ម្នាក់របស់គណៈបកកណ្ដាលអំណាចនៅប្រទេសមីយ៉ាន់ម៉ានៅឯអាកាសយានដ្ឋាននៅក្នុងទីក្រុងយ៉ុងគុនប៉ូលីសបាននិយាយថាក្មេងកំភ្លើងបានបើកការបាញ់ប្រហារទៅលើរថយន្តដឹកលោកនៅឯខាងក្រៅអាកាសយានដ្ឋាននៅម៉ោង 5 ឆ្នាំត្រូវបានឃាត់ខ្លួនភ្លាមៗនៅកន្លែងកើតហេតុចំណែកឯនៅម៉ាឡេស៊ីឯនេះវិញគឺពាក់ព័ន្ធទៅនឹងក្រុមជនជាតិភាគតិចរ៉ូហីងយ៉ាវិបត្តិក្រុមជនជាតិភាគតិចរ៉ូហីងយ៉ានៅតែជាបញ្ហាចោទមិនទាន់ដោះស្រាយបានក្រុមនេះបានជំនះខ្លួនចេញពីមាតុភូមិកំណើតកាន់តែច្រើនឡើងច្រើនឡើងទៅកាន់ប្រទេសបង់ក្លាដេសសំទោសទៅកាន់ប្រទេសបង់ក្លាដេសផងនិងទៅកាន់ប្រទេសម៉ាឡេស៊ីផងដោយមើលឃើញស្ថានភាពបន្ត
សូមស្ដាប់សេចក្តីរាយការណ៍ព័ត៌មាននេះរាយការណ៍ជូនដោយពេញភេង ខណៈបរមថាក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមកំពុងបង្កើតបណ្ដាញនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ម៉ាឡេស៊ីភ័យខ្លាចក្រុមនេះអាចនឹងទាញយកផលចំណេញពីក្រុមរ៉ូហីញ៉ានៅម៉ាឡេស៊ីរាប់ពាន់នាក់ដែលចូលមកស្វែងរកទីជ្រកកោន
ម៉ាឡេស៊ីថាបើសិនក្រុមរ៉ូហីញ៉ានៅតែបន្តរងគ្រោះតទៅទៀតក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនិងព្យាយាមបញ្ចូលមិនចូលល្បួងយកពួកគេឲ្យចូលជាសមាជិកមិនខាន ក្រុមមូស្លីមជនជាតិភាគតិចរ៉ូហីញ៉ានៅម៉ាឡេស៊ីកំពុងតែកិច្ចពិការបង្ក្រាបរបស់រដ្ឋាភិបាលមីយ៉ាន់ម៉ាក្រោមហេតុផលស្វែងរកក្រុមសកម្មប្រយុទ្ធបើកការវាយប្រហារលើប៉ូលីសកាលពីខែតុលាឆ្នាំ2016បានសម្លាប់ប៉ូលីស9នាក់ដោយមិនអាចទ្រាំទ្របានក្រុមរ៉ូហីញ៉ាបានធ្វើដំណើរចាកចេញពីប្រទេសមីយ៉ាន់ម៉ាឆ្ពោះទៅបង់ក្លាដេសនិងម៉ាឡេស៊ីទោះបីមានការរឹតបន្តឹងសន្តិសុខតាមព្រំដែនទប់ស្កាត់
ដែលកំពុងព្យាយាមបង្កើតបណ្ដាញនៅអាស៊ីអាគ្នេយ៍ដូច្នេះបើសិនក្រុមរដ្ឋអ៊ីស្លាមព្រមទទួលស្គាល់ក្រុមរ៉ូហីញ៉ាហើយផ្ដល់ឲ្យក្រុមនេះនៅអ្វីដែលពួកគេចង់បានទាំងការរស់នៅនិងសិទ្ធិសេរីភាពចង់ឬក៏មិនចង់ក្រុមជនជាតិភាគតិចរ៉ូហីញ៉ាអាចនឹងសម្រេចចិត្តចុះចូលជាមួយក្រុមរដ្ឋអ៊ីស្លាមបានដល់ងាយមិនខុសគ្នាពីរដ្ឋាភិបាលម៉ាឡេស៊ី ក្រុមអង្គការសិទ្ធិមនុស្សក៏បានបង្ហាញក្តីព្រួយបារម្ភដូចគ្នាក្រុមរ៉ូហីញ៉ាជាក្រុមដែលគេចាត់ទុកថារងគ្រោះខ្លាំងជាងគេនៅលើផែនដីអាចរងឥទ្ធិពលនិងមនុស្សគុំវិជាពីក្រុមរដ្ឋអ៊ីស្លាមប្រសិនបើពួកគេនៅតែឃ្លាតឆ្ងាយពីសង្គមជាតិក៏ប៉ុន្តែបើតាមអ្នកបង្កើតសាលាបង្រៀនក្មេងៗនៅមជ្ឈមណ្ឌលសម្រាប់ក្រុមរ៉ូហីញ៉ាលើកឡើងថា ក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមគ្មានវត្តមាននៅក្នុងចំណោមក្រុមរ៉ូហីញ៉ាឡើយបញ្ហាក្រុមរ៉ូហីញ៉ាមិនមែនជារឿងថ្មីទេវាបានកើតឡើងជាច្រើនឆ្នាំមកហើយទាំងក្នុងអំឡុងពេលដែលក្រុមអាល់កៃដាធ្វើសកម្មភាពដ៏កក្រើកក៏ក្រុមរ៉ូហីញ៉ាមិនបានទៅចុះចូលផងចុះមកដាច់ពេលនេះពួកគេចង់ចូលរួមទៅវិញលោកបន្ថែមថាយើងមានភាពរឹងមាំនៅក្នុងបេះដូងរបស់យើងយើងកំពុងស្វែងរកសិទ្ធិត្រឡប់ទៅមីយ៉ា
ប្រទេសម៉ាឡេស៊ីមានក្រុមជនជាតិភាគតិចរ៉ូហីញ៉ាប្រមាណ100,000នាក់ពាក់កណ្ដាលនៃពួកគេបានចូលឈ្មោះជាមួយនឹងទីភ្នាក់ងារអង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួនក្រុមរ៉ូហីញ៉ាមាន80%នៃជនភៀសខ្លួនសរុបនៅម៉ាឡេស៊ីពួកគេរស់នៅដោយគ្មានច្បាប់ធ្វើការគ្មានច្បាប់ថែរក្សាសុខភាពនិងការទទួលបានអប់រំជាផ្លូវការឡើយ លោកកញ្ញាងាកទៅមើលអំពីព្រឹត្តិការណ៍ដែលបានកើតឡើងនៅក្នុងប្រទេសកាណាដាឯនោះវិញគឺមនុស្សចំនួន6នាក់បានស្លាប់បាត់បង់ជីវិតបន្ទាប់ពីក្រុមខ្មាំងកំភ្លើងបានបើកការបាញ់ប្រហារនៅវិហារអ៊ីស្លាមមួយកន្លែងនៅក្នុងទីក្រុងគួយបិចប្រទេសកាណាដាការបាញ់ប្រហារធ្វើឡើងខណៈដែលកំពុងមានពិធីបួងសួងនៅពេលល្ងាចថ្ងៃទី23ខែមករាសាក់សីបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទ័រថាមានខ្មាំងកំភ្លើង3នាក់បាញ់សម្ដៅទៅក្រ
ពលីបានចាប់ខ្លួនមនុស្សពីរនាក់ផងដែរជំនវិញករណីនេះហើយក៏មិនទាន់មានក្រុមណាចេញមកទទួលខុសត្រូវចំពោះការបាញ់ប្រហារនៅឡើយទេព័ត៌មានពិតទាន់ហេតុការណ៍និងប្រកបដោយវិជ្ជាជីវៈសូមស្ដាប់វិទ្យុ VAYO FM កាតាវ៉ាននៅសហរដ្ឋអាមេរិកមិនទាន់បញ្ចប់ទេដើម្បីប្រឆាំងនឹងគោលនយោបាយលោកដូណាល់ត្រាំដែលហាមអ្នកធ្វើដំណើរមកពីប្រទេសមូស្លីមចំនួន 7មិនឲ្យចូលទឹកដីអាមេរិកក្រុមបាតកោបានប្រមូលផ្ដុំតវ៉ាបន្តទៀតឈានចូលដល់ថ្ងៃទី 2ហើយកាលពីថ្ងៃទី 23ខែមករាពួកគេបានប្រមូលផ្ដុំក្នុងទីតាំងសំខាន់មួយចំនួននៅអាមេរិកហើយបើតាមអ្នករៀបចំបានឲ្យដឹងថាមានក្រុមបាតកោជាង 2000 នាក់ក្នុងនោះគឺមានប្រជាជនមកពីអ៊ីរ៉ង់ក៏ចូលរួមការតវ៉ាដែរអ៊ីរ៉ង់គឺជាប្រទេសមួយក្នុងចំណោមប្រទេសចំនួន 7ដែលលោកត្រាំបានដាក់បម្រាម នាក់មកប្រទេសម៉ាឡេស៊ីជាថ្មីម្ដងទៀតគឺទូកទេសចរមួយគ្រឿងដឹកមនុស្សចំនួន 31 នាក់បានលិចនៅក្នុងប្រទេសម៉ាឡេស៊ីដោយសារតែរលកបោកបក់លើក្នុងចំណោមមនុស្សទាំង 31 នាក់នោះគឺ 28 នាក់ជាភ្ញៀវទេសចរជនជាតិចិននិង 3 នាក់ទៀតជាក្រុមនាវិកហើយក្រុមជួយសង្គ្រោះពេលនេះគឺកំពុងតែស្វែងរកអ្នកបាត់ខ្លួនដែលនៅសល់ចំនួន 6 នាក់ទៀត ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាព
What should we your FM? Jedi Coop for the mean? Come san, Nung Dai Coop subside when it come, or about look net. To met the known sign, time of the yelling, so just a prampy, hooks up, fights up pram, pramboy, so not pramoy, sam supramphy, just up moy, ក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017មានគណៈបកនយោបាយភាគច្រើនកំពុងតែសម្រុករៀបចំបេក្ខជនមេឃុំរបស់ខ្លួនដើម្បីត្រៀមឆោឈ្មោះក្នុងការបោះឆ្នោតឃុំសង្កាត់នេះគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាខ្លួននឹងបញ្ចប់ការរៀបចំបេក្ខជនមេឃុំនៅចុងខែមករានេះខណៈគណៈបកសង្គ្រោះជីវិតវិញថាបានរៀបចំបេក្ខជនមេឃុំបានចំនួន93%ហើយគណៈបកធំៗទាំង ពីសត្វអាងស្រដៀងគ្នាថាយុវជននិងស្ត្រីជាគោលការណ៍អតិភិបរបស់បកដើម្បីក្លាយជាមេឃុំសូមស្ដាប់សេចក្តីរាយការណ៍របស់គុណសម្បូរលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់វិសុវយោថាគណៈបកប្រជាជនកម្ពុជារបស់លោកកំពុងតែធ្វើសមាជតាមមូលដ្ឋានដើម្បីជ្រើសរើសបេក្ខជនឈរឈ្មោះជាមេឃុំ លោកថាសមាជតាមមូលដ្ឋាននេះនឹងត្រូវបញ្ចប់នៅចុងខែមករានេះក្រោយបញ្ចប់សមាជហើយនៅថ្ងៃទី3ខែកុម្ភៈខាងមុខនេះគណៈបកលោកនឹងត្រួតពិនិត្យបញ្ជីរីនាមបេក្ខជនមេឃុំដើម្បីធ្វើការកែសម្រួលនិងបញ្ជូនទៅគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនេះជាការបញ្ជាក់បន្ថែមពីលោកសុកអេសាន តើតោងតំណែងបេក្ខជនមេឃុំជាយុវជននិងស្ត្រីវិញអ្នកនាំពាក្យគណៈបកកាន់អំណាចរូបនេះបានបន្ថែមថាជាគោលការណ៍របស់គណៈបកបានជំរុញឲ្យមានសមាជិកបេក្ខជនជាស្ត្រីនិងយុវជនឲ្យបានច្រើនដើម្បីឲ្យពួកគេមានសកម្មភាពនៅក្នុងវិស័យនយោបាយនៅកម្ពុជា ជាគោលការណ៍របស់គណៈបកគឺជំរុញឲ្យមានសមាជិកយុវជនឲ្យបានច្រើនហើយនឹងស្ត្រីឲ្យបានច្រើនដើម្បីឲ្យយុវជនក៏ដូចជាទៅនិយាយទៅចូលរួមក្នុងសកម្មភាពនយោបាយឲ្យបានច្រើនបាទគោលការណ៍គឺបញ្ហានេះវាអាស្រ័យទៅលើឆន្ទៈដែលសម្ដែងចេញពីសមាជិកសមាជិកាគណៈបកនៅក្នុងសន្និបាតគណៈកម្មាធិការបកមូលដ្ឋានមួយយ៉ាងនេះយើងកំពុងតែបញ្ចប់ការធ្វើសន្និបាតនៅ ទូទាំងប្រទេសហើយនៅដើមខែតក្កដាខែទីគឺថាយើងទីថ្ងៃមួយខែទីនោះដល់ថ្ងៃ15ខែទីនេះគឺថាយើងទទួលបានលទ្ធផលនៃសន្និបាតដែលបោះឆ្នោតជាសម្ងាត់ទាំងដើម្បីមើលសមាជិកថាតើទទួលបានលទ្ធផលយ៉ាងម៉េចពីព្រោះនេះវាមិនមែនអាស្រ័យទៅលើការចាប់តាំងទេគឺអាស្រ័យទៅលើការបោះឆ្នោតហើយបោះឆ្នោតនេះគឺជាសម្ងាត់ទៅទៀតជាងនេះយើងមិនគាត់នឹងលទ្ធផល យ៉ាងណាទេក៏ប៉ុន្តែគឺយើងសង្ឃឹមថានឹងមានការគ្រប់គ្រងដល់សមាជិកយុវជនក៏ដូចជាសមាជិកជំនារីភេទក្នុងការចូលស្បែកជនក្រុមឧស្សាហកម្មសំខាន់ណាស់លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាគណៈបករបស់លោកបានរៀបចំបេក្ខជនមេឃុំរបស់ខ្លួនបានប្រមាណ 95% រហូតមកដល់ពេលបច្ចុប្បន្ននេះមិនខុសពីគណៈបកប្រជាជនទេលោកយឹមសវណ្ណបានអះអាងថា ឯកជនមេឃុំជាស្ត្រីនិងយុវជនជានយោបាយអតិភិបរបស់គណៈបកហើយលោកនឹងលើកទឹកចិត្តឲ្យពួកគេឈរឈ្មោះគណៈបកនិងដាក់ពួកគេនៅក្នុងលេខរៀងខ្ពស់ប្រហែលជា95%យើងរៀបបានបាទលេខរៀងរបស់មិនទាន់មានជាតួលេខនៅឡើយទេក៏ប៉ុន្តែយុវជនហើយនិងស្ត្រីគឺជាឯកជនអតិភិប មានន័យថាគាត់ត្រូវបើក្នុងករណីកន្លែងណាដែលមានយុវជនឈរឈ្មោះមានស្ត្រីឈរឈ្មោះគឺយើងប្រឹងប្រែងឲ្យគាត់បានចូលលេខលំដាប់ថ្នាក់លើដើម្បីឲ្យគាត់បានជាប់ជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំក្នុងករណីដែលមានលក្ខណៈសម្បត្តិហាក់ហែលគ្នាយើងបានលើកទឹកចិត្តឲ្យសមាជិកក្រុមប្រឹក្សាឃុំទាំងអស់នៅតាមបណ្ដាឃុំសង្កាត់ហ្នឹងគឺថាគាត់ គឺមើលអតិភិបយុវជននិងមានសមត្ថភាពជាស្ត្រីដូចឯងបាទគូគាត់សម្គាល់ថាការកំណត់គោលនយោបាយរបស់គណៈបកធំៗទាំងពីរនេះបានធ្វើឡើងក្រោយពីមានការអំពាវនាវរបស់ក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធទៅនឹងស្ត្រីនិងយុវជនអង្គការសង្គមស៊ីវិលទាំងអស់នោះបានយល់ឃើញថាបេក្ខជនជាស្ត្រីនិងយុវជនដើម្បីឈរឈ្មោះជាមេឃុំនៅមានកម្រិតទាបនៅឡើយ ស្ត្រីត្រូវបានរើសអើងចំណែកយុវជនវិញត្រូវបានគណៈបកបោះបង់ចោលដោយមិនបានផ្ដល់ឱកាសដល់ពួកគេនាយិកាអង្គការសិលិកាលោកស្រីធីដាខឹសធ្លាប់បានថ្លែងថាស្ត្រីភាគច្រើនពុំមានឱកាសចូលរួមធ្វើការសម្រេចចិត្តនោះឡើយពីព្រោះគណៈបកនយោបាយភាគច្រើនបានដាក់បេក្ខជនជាអ្នកសម្រេចចិត្តលោកស្រីបន្ថែមទៀតថាបញ្ហាប្រឈមរបស់ស្ត្រីក្នុងវិស័យនយោបាយគឺការរើសអើង
ក្រុមគណៈបកនយោបាយទាំងអស់ឬអាមស្ត្រីដូច្នេះលោកស្រីស្នាឲ្យគណៈបកនយោបាយជាពិសេសគណៈបកធំធំទាំងពីរដែលមានអសនៈនៅក្នុងរដ្ឋសភាត្រូវតែមានវិធានការផ្ទៃក្នុងឬវិធានការច្បាប់ដើម្បីផ្ដល់ឱកាសដល់ស្ត្រីចូលរួមក្នុងកិច្ចការនយោបាយ ចំណែកឯយុវជនវិញតាមរយៈរបាយការណ៍យុវជនដើម្បីឯកភាពនិងអភិវឌ្ឍហៅកាត់ថា YCUD បានបញ្ជាក់ថាសប្តាហ៍ថ្ងៃទួលលេខរបស់យុវជនបានទៅចុះឈ្មោះបោះឆ្នោតមានចំនួនជិត3លាននាក់ប៉ុន្តែកន្លងមកចំពោះយុវជនដែលមានទូនាទីនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តគឺនៅមានកម្រិតទាបរបាយការណ៍ដដែលបានបន្ថែមទៀតថាយុវជន42%បានអះអាងថាគណៈបកនយោបាយមិនបានជំរុញឲ្យមានការដឹកនាំជាយុវជនឡើយហើយពួកគេត្រូវបានគណៈបកបោះបង់ចោលនៅពេលដែ
nông lùm đắp lệch riêng của bố cứ thua giang ná, ở miền dù bà chôn bàn cho chmúc chì đầm náng khăn nông ca bò chân nót gồm rạc xa khôm sẵn cắt, đại bật vật lang được khai mi thôn ná chân nằm bì bòn đập rầm bì nì. Hãy nâng sẵn ná ở gần nạp bạn dù bái cô tại bóng cắt cô nụ dù bái phát đọc là các đòi bộ kê ở khai chỉ nhắc được nòm. Cô bình chạy thá chạp bị thang ngay tí bay rồi hộp đọc thang ngay tí phạm khai mi thôn ná chân nằm bì bòn đập rầm bì. Cần nạc kà mát tí ca chỉ được trong các bò chân nót nâng bác tờ tùa bìa. Xong cho chú mua bài kết chôn, nơi cả nạp bạn dù bài đã cho chú mua bỏ chân nọt. Chôm nay cả bỏ chân nọt không bật xa không sẵn cắt ở nạp tỷ buôn. Nâng trái phương lãng được thang ngay tỷ buôn khai mỹ thuần ná chân nằm bì bọn đọc rằm bì khả mục nì. Nơi khả năng lý tí xa văn dô lý chạp bạp nơi sạp ra ní cực ươn phía ra bàn thơ bọt xâm phía chú mua lục mê thị vi xanh xương hến. Đại lục chú chú mà chạc nạ mê thị vi nơi จะมีสู้ลงมาจะดีมั้ยบ่าบ่าในขนมสัปดาห์นี้ยังมีเรื่องบทใหม่มวยเตี้ยนคือเตะตรงจุ่มเงินหนึ่งบันดังอันยาหนึ่งการบทโทษในบันดังอันยาบัดชีดมบงจังอ้อยลูกไม่ทวีช่วยปัญญลทาตาไว้ได้ชีบันดังอันยาบัดสมจริงบ่าบ่าสมขอบคุณสมบูรณ์สุนโลหะชีดกระทบชีประทับสมสากุลมิตรสนามบุตรวิโยพองแพ้ในขนมการทีฉบับนี้คือยังเมื่อท่า เตะตัวบันดังอันยาตาเอาไว้ได้เชี่ยเชี่ยบันดังอันยาให้เราคงบันดังอันยานั่นคืออย่างไรเราไปเส้นเยี่ยงเกลเลอร์ตาไว้ได้เชี่ยบันดังอันยาบันดังอันยามีกลุ่มน้องที่นึกอัตเพียบในความละเมอตาบางแห่งเอาคือปีรถอัตเพียบในจนละเมอหนึ่งตอนเตะโต๊ะตามฉบับของเราบันดังน้องนี่คือเบอร์สไปตามเมตตาปีในกรอบในเตะวิธีโปรโมตอนคือบานใจปีบันดังอันยานั่นคือ แกหาทางดอกใบปิดนึกอัตเพียบในบัตรเมื่อจังแค่นั้นยินเดียบัตรเมื่อให้จังคือมีอัตเพียบในบัตรเมื่อให้บางไฮปีบริษัทในจนละเมื่อคือแกหาทางโน้ตให้เชี่ยบันดังอันยาบันไฮเราคุณน้องมือเจี๊ยบโตนบันดังอันยาบันดังอันยาคือยินเดียนบันดังอันยานั่งตามบันดังนั่งบันดังรอดไปนี้โดยจมูกเคลียร์ของใต้ ขึ้นจังไอ้ลูกมันจะไปช่วยเป็นเจ้ามวยเตี้ยด้านท่าสำหรับการจับดาวในบันดังอย่างนั้นวิการลางนเปลนาได้บ้างบ้านจะพูดการจับดาวโนบันดังอย่างนั้นเราเป็นจะอุทิศทางประสงค์ดาวมีวัดหลังเมืองมวยการลางในตามปีศาจเนี่ยหรือกับวัดหลังเมืองมวยการลางในเที่ยงในจีบรอดนามันเนี่ยจริงจริงเมืองท่าใต้บันดังอย่างนี้การลางมาเป็นนะบ้านบ้านไอ้การเนี่ยตราบุญในกรรมในแต่วิธีกรมตอนต่อได้บ้าน บานใหญ่ค้าคือการจับประเดิมสำนักการในบันดังอันยาเต่าเนี่ยนะแล้วมาไปน่ะคือมาไปได้แกเอาบันดังอันยาตะบานอันวัดตรงนี้พอไปจอยตูเต่าได้อายการบ้านในถ้าจับประเดิมเราไปแต่เมียนปอดเหมือนมุ้ยเฮ้ยอายการนั้นก็จับประเดิมปากกาสาวเฉียวเมียนมันไปหนูบอกใบยุทธ์ทอดหนึ่งอายการไอ้ตามเมตตาบุญนั่นคือ การอายการตัวการจอดประกันปีบอดปีบอดกรมตรวจหรือกระทรวงอนุวัติฉบับกรมตรวจจมพุ่งยุติการการเสพสวนจังหรือยุติการการจมพุ่งอยู่แหวนจังเป็นธรรมคือมันไปในตัวใบยุติทอกอดใบจับประเดิมคือกอดนำเมียนบอดเลยหวยให้กอดบานเฟื่องกับนักไทยนั้นเขาจะจูนเตอร์จะจูนเตอร์องค์การที่เขาสถาบันอายการสถาบันอายการนั้นคือการจอดประกัน ตัวยุทธการในการเสริมสู้ยุทธการในการจับตัวเป็นนี่คือยึงจับดาวหนึ่งมาการจับดาวในบันดังอันยาบานไทยบ้านบ้านหรือบ้านสมเจริญ
môi tiết tiện trong tâm năng cả đặt ao cái là chặt ao đầu ý về hạ đầu chân hổng cua bạn tiện trong thì mọi ý cứ vào ra miệt ta phàm này phàm là tái ăn thì chế hạ chân hổng cua này còn gấp còn được chấm ai đặt mình đang tăng luôn thì đang là để lý nơi chúng tôi mục tiêu phàm được chú tiện mình đang đầu ý tăng luôn thì đang mình đang là để lý miền ăn được tiếp đó là phàm được chú chúng bản thân chỉ ưu thế hoa tha nông nông đi, bản thân bài dương mình tạo mình tăng nông nông, đây của bài dương đó của tôi chỉ chào con tự tu mình của tôi chỉ trả về nhà tế làm nàng hay gì cả đấy nó cứ dương ai chạm rồi chào con tự tu của bạn tài, chẳng hạn cứ tệ tuồng nó về nữa cứ nó về được mấy chân nó cứu hai chân nó cứu luôn ấy của ai chạm gì bật tăng tự hoàng tài. Bạn. Xin thưa mọi người đã lâu mới tới vì ta bận đằng anh nhá này ta kê anh vượt từ lứa group bục cô tiền o rưỡi coi giờ nào đấy bây giờ trong đất ta cầm vật thô này bận đằng anh nhá này vật vật tài dạng được đấy bạn. Bạn bây giờ mình lấy bơ thì lấy cầm vật thô này bận đằng anh nhá cứ từ lứa bục cô group mình tha group quan bục cô thì tệ bục cô này bao ai cầm miệt cả mấy thì chỉ là cầm vật thô này bận đằng anh nhá cầm vật thô này bận đằng anh nhá này cứ từ lứa bục cô group tiền group quan bục cô tiền thì tệ bục cô đòi tập can phun sa qua cầm bốn hết sa sna chừng đứa nên người ta dỗ bái chia cầm nào thân nạn cùng cung thôn thiên đứa con tha thiết xây dựng ba nơi tha ao chừng miên bận hơn ao chừng chôn na cả đời ao chừng miên bận hơn cứ cái hao tha ở cam một thốc tập ban chót lá như là ngày nhà tập ban chót lá tập đó bận bận chi ru má lục mây thứ ví ta bận đằng ngày nhà ở kỳ ở ai phước lá ứng nông cô bầm nòng bay đại bận tự nhiên từ lấy mưa ta bận đằng ngày nhà mong cô bẩm nong kiện tôn tôn nâng cái hạt sản đáp thọ xa thiền này cô bẩm nong một cái cứ từng sản đáp thọ xa thiền này nó về đầm biên thành hà nam mũi để phá bỏ sản đáp thọ xa thiền này rứ có biên biên của cô đại và để thầm biên biên bao nhiêu mới hai nhân bằng hai chỉ được được kịp ba này thành phố ca cho và can cho nội bán hai nhân toàn tiền tô bán chúng ta nên tham miên áp lực chiết bị bật là mở mũi cứ miên bật mở mũi hái miên protein ta nên tham miên protein cứ chọn nó để tập rất cứ miên protein tụt quá không ta tụt luôn hái để con tiệt tụt bàn cứ miên phát chai chỉ cần hoạt hà là u cho hoạt hà cứ u cho hoạt hà một con mình nhẹ rồi bàn bổng tiền tạ sắp đứng co bổng rụng lâu bổng tiền tạ sắp cứ cầm bổng phai sạc sắp rồi và cả năm mũi cứ một con lúc cứ thấy miên cho bật là mở em cô bổng đoán quát cứ ตัวอย่างนั้นผมเอาเงินบัตรละเมิดการล้างนกเขาลงเอาเหล็กตาสำหรับรอบซาเทียนนั่นเอาบ้านดอกเบี้ยเงี้ยดอกเบี้ยสี่ร้อยบ้านที่เราจะชอบต้องโยมกรุบกรอบบ้านบ้านที่สมมติจังกระไรลูกไม่ตัวบีตาบันดังอันนี้รถรถเนเปนาได้หอยตาไวเตอร์ได้ชิมบุลไฮได้ทั่วเอารถบันดังอันนี้บ้านบ้านยังมือบุลไฮที่การรถบันดังอันนี้คือไปยงตามเมตตาผมเปิล ในกรอมดิเจ็ตที่เราไปดิบันใจเนี่ยมูลค่าในการรวมบันดังอย่างนี้โดยเฉพาะเตยโมนาเทียมในจนเหมือโมนาเทียมจนเหมือที่พีคือการพอดอันยาอยู่การละการเลิกเล่นต้องเชียร์ตุ่มเตยในเรียกก้อนในฉบับปรุงมันตัวอันยาอ่อนจมดมแล้วน้องกันเล่นจากตามนี่เกี่ยวกับตัวมวยในจุดนี้คือเรื่องมูลค่าเซ็นจิตแต่รวมบันดังอย่างนี้ มูลค่านี่ประโยชน์ตามเมตตาผมไว้ในกรอมแต่ที่กรมต้อนรับนักการเมืองฮะการนาจะปรับต่อไล่เงินใจเจริญเลี้ยงทุกใบบันดังอย่างนี้ไอ้ทอดปลาทอดรถปานได้กระบาดได้บันตอนนี้จะปรับต่อไล่เงินใจทุกอย่างหมดเลยบันจะคือโดยสารสุดเมตตาสำหรับสุรุปีรวัตรบันนี้จะบอกเลยว่าเมตตาสำหรับสุรุปีสถาบันสาธารณะเองก็อ่านทอดได้บันที่คือการดอกเบี้ยบันดังนกน้องจะในแต่เบี้ยบันดังนู้ดจะเลี้ยงทางจำไปใน การจอดประกันบัตรกลุ่มตัวนี้อุทิศหอนั้นคือเราจัดในที่นี้คือยังเรียนอุทิศหอท่าไปเรียนการสหายสมอพัฒน์บัตรพัฒน์จริงๆตั้งแต่ประกอบนี้ก็ได้ไปดังอันเป็นดังตั้งแต่ก็ได้ก็ได้ยิ่งจะได้ไปดังนะไอ้เธอจริงๆก็ได้ไปดังก็ยังได้ก็อ่านยังเข้าร้องตอนนี้เธอพิการร้องประดังอย่างนั้นเลยไปมูลค่าเศรษฐกิจบัตรมูลค่าคือแกเอาการบ้อง ปีนี้จะรอบหรือก็ปีนี้จะรอบสมบูรณ์แต่ท่านเจี๊ยบต้องการในแต่ท่านยืมลงจัดที่เลยมาป้อนดอลลาร์ตั้งแต่ยืมทั้งหลายแล้วเราไปมุ่งเนี่ยหมดเงินเลยที่ยืมก้นเงินเต้นเนี่ยเรายืมโรลิบาร์เนี่ยยืมซองไอ้ป้อนดอลลาร์ไปแล้วก็ต้องการในแบบนั้นหรือก็ป้อนปีรวยดอลลาร์ไปต้องการในแบบนั้นคือที่ฮับก็ร้องได้อยากเงินไอ้ผมกดมันเออ
ដាក់លុយកោដាក់លុយធានាសម្រាប់ខ្លួនគាត់រួចហើយបាទបាទសូមអរគុណច្រើនលោកមេធាវីដែលបានចំណាយពេលផ្ដល់បទសម្ភាសន៍ដល់វិទ្យុវិយោនៅក្នុងនីតិស្វែងយល់ពីច្បាប់ដែលយើងមានប្រធានបទនិយាយអំពីបណ្ដឹងអាជ្ញានិងកម្មវត្ថុនៃបណ្ដឹងអាជ្ញាបាទខ្ញុំសូមជម្រាបជូនដល់លោកអ្នកស្ដាប់ផងដែរថាលោកមេធាវីសេងសង្ហិញជាសមាជិកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំសូមអរគុណលោកមេធាវីនិងសូមជម្រាបលាបាទ នីតិសុខភាព ជំងឺរលាកផ្លូវដង្ហើមគឺជាជំងឺទាំងឡាយណាដែលកើតមានឡើងនៅលើផ្លូវដង្ហើមដោយរាប់ចាប់តាំងពីផ្លូវដង្ហើមផ្នែកខាងលើរហូតដល់ផ្លូវដង្ហើមផ្នែកខាងក្រោមដែលមានដូចជាច្រមុះបំពង់ខ្យល់តងសួតថងសួតនិងសួតជាដើមជំងឺរលាកផ្លូវដង្ហើមដែលគេតែងជួបប្រទះជាញឹកញាប់ជាងគេនោះគឺមានដូចជាជំងឺផ្តាសាយជំងឺរលាកសួតជំងឺរបេងជាដើមផងដែរហើយមានមូលហេតុជាច្រើនយ៉ាងដែលបង្កឲ្យកើតមានជំងឺរលាកផ្លូវដង្ហើមនេះគឺបណ
ជំងឺរលាកផ្លូវដង្ហើមចា៎ ចឹងជំងឺរលាកផ្លូវដង្ហើមនឹងគឺជាជំងឺទាំងឡាយណាដែលកើតនៅលើផ្លូវដង្ហើមផ្សេងហើយយើងត្រូវដឹងថាផ្លូវដង្ហើមមានចាប់តាំងពីរន្ធច្រមុះរហូតដល់បំពង់កបំពង់ឆ្អឹងតូងសួតសួតស្រោមសួតអញ្ចឹងរាល់ជំងឺទាំងឡាយណាដែលកើតនៅលើផ្លូវដង្ហើមរហូតដល់ក្រោមដល់សួតនឹងគឺហៅថាជាជំងឺរលាកផ្លូវដង្ហើមបាទធម្មតាវាចែកជាពីរផ្នែក ที่เกี่ยวกับเรื่อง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 เร
ជំងឺរលាកផ្លូវដង្ហើមនេះចុះតើមានវិធានការព្យាបាលជំងឺរលាកផ្លូវដង្ហើមយ៉ាងដូចម្តេចទៅចា៎ ហើយបាទហើយគាត់ប្រាប់ខ្ញុំជួយថែជួយ
ចា៎ www.vayo.fm.com និងខ្ញុំក៏សូមអធិស្ឋានរាល់កំហុសខុសឆ្គងដែលកើតឡើងដោយចេតនានៅក្នុងដំណើរការកម្មវិធីព័ត៌មានរយៈពេល1ម៉ោងនៅពេលនេះវត្តមាននាងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយរួមទាំងសហការីនៅក្នុងកម្មវិធីព័ត៌មានរបស់វិទ្យុ VAYO ទាំងអស់សូមអរគុណនិងសូមជម្រាបលា